សង្កេតជំជឿមេត្រីថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននាព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2020ស្នងការនគរបាលខេត្តត្បូងឃ្មុំលោកឧត្តមសេនីយ៍ទោប៉ែនរតបានចែករំលែកបົດពិសោធន៍ពីគោលនយោបាយភូមិឃុំមានសុវត្ថិភាពដែលខេត្តតទៅបានចំណាត់ថ្នាក់ល្អ3ឆ្នាំជាប់ៗគ្នា។ ថ្លែងក្នុងសនนิษិសិតសាព័ត៌មានស្ដីពីវិវត្តនភាពនឹងទិដដៅកាយងីបន្តរបស់រដ្ឋបាលខេត្តត្បូងឃ្មុំនាព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2020លោកអូដាំសេនីតូបានរដ្ឋសនងការនគរបាលខេត្តត្បូងឃ្មុំបានចែករំលែកបទពិសោធន៍ការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពដែលខេត្តទទួលបានចំណាត់ឋានៈល្អ3ឆ្នាំជាប់ៗគ្នាលោកអូដាំសេនីតូបានរដ្ឋបានថ្លែងថាខេត្តត្បូងឃ្មុំមានចំនួន64ឃុំសង្កាត់ក្នុងនាមសមាតតិកអនុវត្តច្បាប់គឺកំពុងជំនាញរបស់លោកទូទាំងខេត្ត រដ្ឋរုံးទាំងអស់ទៅលើបញ្ហាសន្តិសុខសวัสดิភាពរបៀបរៀបរយទៅតាមមូលដ្ឋាននានាជាដំបូងឆ្នាំ2010ជាឆ្នាំដំបូងសម្រាប់អនុវត្តគោលនយោបាយភូមិឃុំមានសวัสดิភាពហើយនៅដំណាក់កាលនោះរាជរដ្ឋាភិបាលបានកំណត់តែ5ចំណុចនោះទេជាមេរៀនក៏ប៉ុន្តែនៅឆ្នាំ2012ត្រូវបានរដ្ឋាភិបាលបន្ថែមចំនួន4ចំណុចបន្ថែមទៀត ជាការពិតការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថភាពជាភារកិច្ចរួមរបស់ប្រជាពលរដ្ឋទូទៅមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់ក៏ប៉ុន្តែនគរបាលជាកំពុងស្នុលលោកឧត្តមសេនីយ៍ទោបាញ់រតបានបន្ទោសថាដើម្បីឲ្យការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថភាពឲ្យទទួលបានលទ្ធផលល្អ៣ឆ្នាំជាប់គ្នានេះគឺថ្នាក់ដឹកនាំខេត្តគ្រប់លំដាប់ថ្នាក់បានទន្ទឹងជាប់ជប់ជាប្រចាំពីគោលនយោបាយចំនួន9ចំណុចមានវិញ្ញាសា5ត្រូវប្រឡងចំណាត់ថ្នាក់4ត្រូវបញ្ជាក់ពីលទ្ធផលក្នុងគោលការណ៍4ទៀត សម្រាប់អនុវត្តលោកអធិរាជស្នេយតោបានចោតជាសំណួរថាតើឲ្យរវីបានជាខេត្តត្បូងឃ្មុំបានធានានៅសន្តិសុខសวัสดิភាពសន្តិបធ្នាប់របៀបរៀបរយល្អលោកសំណងការខេត្តកូនប៉ៅរូបនេះសម្រាប់ខេត្តត្បូងឃ្មុំត្រូវបានបង្កើតឡើងមានរយៈពេល7ឆ្នាំមកហើយដែលឡែកសម្រាប់រូបលោកផ្ដាល់បានមកកាន់តํานាញជាសំណងការនគរបាលខេត្តបានរយៈពេល3ឆ្នាំដូចនេះក្នុងនាមជាឋានដឹកនាំនគរបាលទូទាំងខេត្តបានចាត់ទុកការប្រឡងប្រណាំងគោលនយោបាយភូមិឃុំមានសวัสดิភាពគឺជាមាតវត្តផ្នែកស្ថាប័ន ទីសកលោកថ្លែងថាចាប់តាំងពីឆ្នាំ2017ឆ្នាំ2018និងឆ្នាំ2019នៅក្នុងខេត្តមានភូមិឃុំដែលប្រឡងជាប់លេខ1មានមិនក្រាំ90%នៃភូមិឃុំទូទាំងខេត្តលេខ1នេះគឺត្រូវសម្ដៅទៅលើវិញ្ញាសាចំនួន5ដែលត្រូវកត់ដើម្បីយកមកធ្វើជាលទ្ធផលរួមរំមាន1ពាក់ព័ន្ធនឹងការកើនឡើងនៅបົດលម្អឹ2លទ្ធផលនៃការបង្រ្កាប3ការផ្សព្វផ្សាយទូទៅ 4កាប់បើកវេទិកាសាធរណៈនិង5គឺជាចលនាប្រជាកាពីហើយវិញ្ញាសាទី5នេះឲ្យជិះគឺសម្រាប់ការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពដូច្នេះហើយប្រសិនបើអនុវត្តចំណុចទី5នេះມັນបានជោគជ័យ ទូបីប៉ូលីសឬកម្លាំងអាវុធហັດពូកាយយ៉ាងណាក៏ការអនុវត្តនឹងមិនទៅទល់បានដល់ផលល្អនោះទេសំណងការខេត្តត្បូងឃ្មុំនេះបានលើកឡើងថាដើម្បីអនុវត្តគោលនយោបាយនេះបានល្អនគរបាលនឹងតាមបណ្ដាប៉ុស្តិ៍នេញាទូទាំងខេត្តបានបំពេញភារកិច្ចផ្សព្វផ្សាយពីគោលនយោបាយភូមិឃុំមានសវត្ថិភាពទាំង9ចំណុចដល់ប្រជាពលរដ្ឋដោយតាមសង្កេតមើលនគរបាលនឹងតាមមូលដ្ឋានឲ្យបတ်បានទុនផ្លុនទៅតាមសក្តិភិបាកាជាពិសេសនគរបាលរបស់លោកបានយកនៅរឿងក្នុងសង្គមណាមួយដែលរសារ ចင်းគេដើម្បីផ្សព្វផ្សាយជូនប្រជាបរតដោយជាករណីគ្រោះថ្នាក់ចរាចរណ៍បញ្ហាគ្រឿងញៀនជាដើមលោកឧត្តមសេនីយ៍ទោបានគូកបញ្ជាថាក្នុងនាមនគរបាលលោកតែងតែបញ្ជូនមន្ត្រីរបស់ខ្លួនចូលរួមក្នុងវេទិកាសាធរណានិនីដែលត្រូវបានរៀបចំឡើងដោយអញ្ញាធិខិតដើម្បីស្ដាប់ស្វែងយល់ពីកង្វល់ព្រមតាំងធ្វើការដោះស្រាយនៅចំណុចទាំងនោះជូនប្រជាបរតឲ្យតាន់ពេលវេលានឹងមានប្រសិទ្ធភាពបំផុតដោយជាការងារធ្វើអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារសៀវភៅកុ សភាកប4ដល់បន្ទុកនេះជាសមត្តកិច្ចរបស់មន្ត្រីនគរបាលជាអ្នកដោះស្រាយជូនពួកគាត់ជាដើមតាមរយៈកិច្ចការងាររបស់មន្ត្រីនគរបាលខេត្តត្បូងឃ្មុំដើម្បីបម្រើប្រជាជនជាផ្នែកមួយយ៉ាងសំខាន់ចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពនៅក្នុងខេត្តទាំងមូលទទួលបានចំណាត់ឋានៈល្អ3ឆ្នាំជាប់ចាប់គ្នាលោកស្នងការបានបន្ថែមទីថាបច្ចុប្បនកំពុងសម្រួលមន្ត្រីនគរបាលប៉ោះទៅជាមន្ត្រីនគរបាលសហគមដើម្បីធ្វើយ៉ាងណាកុំឲ្យមន្ត្រីនគរបាលប៉ោះមាន ការបោះតង្កឹតជាមួយប្រជាបារតក្នុងមូលដ្ឋានខាងពេចដើម្បីក្រុមក្រុងបេះដូងប្រជាបារតតាមរយៈចំណុចនេះសង្ឃឹមថានៅពេលដែលខ្លួនមានការលំបាកពួកគាត់នឹងរៀបការជូននគរបាលសហគមន៍ដែលអាចធ្វើឲ្យនគរបាលយើងក្តាប់បានកាន់តែច្បាស់ពីស្ថានភាពនានានៅក្នុងមូលដ្ឋានដើម្បីរៀបការទៅថ្នាក់លើហើយចំណុចនេះគឺជាចំណុចសំខាន់ខ្លាំងណាស់ដែលធ្វើឲ្យខេត្តត្បូងឃ្មុំទទួលបានលទ្ធផលជោគជ័យលើគោលនយោបាយពុំខំមានសបតិភាពល្អបីឆ្នាំជាប់ៗគ្នាលោកឧត្តមសេនីយ៍ទោប៉ែនរត អង្គថាតាមរយៈទំនៀមទំនិញល្អជាមួយប្រជាបរតជាមួយសមាតកិច្ចនេះបានធ្វើឲ្យបណ្ដាមើលនីញានៅក្នុងខេត្តបានត្រាក់ចោះជាลําดับហើយទាំងនេះជាលទ្ធផលនៃការផ្គត់ផ្គង់ពីច្បាប់និងគោលនយោបាយភូមិឃុំមានសេរីភាពនេះជួនប្រជាបរតនៅតាមមូលដ្ឋានបើយងតាមរបាយការណ៍បានឲ្យដឹងថាការងារសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងឆ្នាំ2019កន្លងមកនេះ ខេត្តត្បូងឃ្មុំបានរៀបចាកាបៀសន្តិសុខសម្ដាប់ធ្នប់ក្នុងដំណើរការរៀបចំការបោះឆ្នោតចរិយាក្រមប្រឹក្សាឃុំនិងសង្កាត់អាណត្តិទី4បោះឆ្នោតប្រតិសព្ទនីតិកាលទី4និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តនីតិកាលទី6ប្រព្រឹត្តទៅដោយរលូននិងគ្មានការភ័យខ្លាចការបំផិតបំភ័យការគំរាមកំហែងនៅอำเภอហឹងសាផ្សេងៗប្រកបដោយជោគជ័យព្រមទាំងពិធីនិងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតការប្រឡងប្រណាំងភូមិឃុំមានសវត្ថិភាពទទួលបានលទ្ធផលគួរជាទីមោទនៈគឺ ប្រភេទលេខ1មាន61ឃុំសង្កាត់ប្រភេទលេខ2មាន3ឃុំសង្កាត់និងប្រភេទលេខ3គ្មានបានអនុវត្តយ៉ាងមុតក្នុងការប្រយុទ្ធប្រឆាំងនិងបង្ក្រាបបទល្មើសជាច្រើនផងដែរក្នុងនោះបទល្មើសប្រមាទនមាន76ករណីក្នុង83បើធៀបទៅនឹងឆ្នាំ2018ថយចុះ7ករណីស្មើនឹង8%ប៉ុន្តែលទ្ធផលបង្ក្រាបបានមាន73ករណីស្មើនឹង96%ខតខ្លួនជនសង្ស័យ89អ្នកបទល្មើសគ្រឿងញៀន240 ក្នុងករណីលើ228ខនខ្លួន368នាក់ក្នុងនោះស្រី19នាក់គ្រួថ្នាក់ចរាចរ61លឹកលឺ65លឹកកានឡើង6លឹកស្មើនឹង11%ក្នុងនោះស្លាប់51នាក់និងរបួស81នាក់រៀបចំឲ្យមានក្រុមប្រជាការពីនៅក្របខុំសង្កាត់ដើម្បីជួយក្រានរំលឹកដាស់តឿនប្រជាពលរដ្ឋក្នុងមូលដ្ឋានឲ្យចេះប្រុងប្រយ័ត្នការពីត្របសម្បត្តិ តេសម្បែងសັດពីហណៈនិងរំលឹកដទឿនរាល់ការទៅប្រហេះដែលជាអំណោយផលដល់ការប្រព្រឹត្តបល្មើសនិងជួយអបរំដល់យុវជនយុវនារីក្នុងមូលដ្ឋានឲ្យអនុវត្តល្អនិងមានភារកិច្ចរីកាអំពីមុខសញ្ញាឬបាតុភិបសងសៃដែលតេតិនដល់សន្តិសុខសន្តិភាពជូនដល់នគរបាលដើម្បីចាត់វិធានការការពារសវត្ថិភាពភូមិឃុំនិងសង្កាត់